Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទសូមអរគុណហើយជាដំបូងនេះក៏ខ្ញុំសូមជម្រាបសួរដល់ទស្សនិកជននិងអ្នកស្ដាប់ Pop Future អាស៊ីសេរីនិងទូរទស្សន៍របស់អាស៊ីសេរីផងដែរហើយក៏ជម្រាបសួរដល់លោកតាលោកលោកមិនខ្ញុំសូមអរគុណដល់កម្មវិធីរបស់ពទុស៊ីសៃដែលផ្ដល់ឱកាសឲ្យខ្ញុំបានមកនិយាយតាក់ទងជាមួយនឹងការប្រកាសសាលក្រមនៃសំណុំរឿង002វគ្គទី1នៃសាលាក្តីកាត់ទោសមេដឹកនាំសម័យខ្មែរក្រហមនេះចំពោះសាលក្រមដែលតុលាការសាលាដំបូងបានសម្រេចរកឃើញថាជនជាប់ចោតនួនជានិងខៀវសំផនគឺជាអ្នកទទួលខុសត្រូវក្នុងអក្រកតកម្មក្នុងសម័យខ្មែរក្រហមរហូតការដាក់ទណ្ឌកម្មឬយើងថាផ្ដន្ទាទោសដាក់គុកអស់មួយជីវិតនោះគឺយើងពេញចិត្តចំពោះការដាក់ទណ្ឌកម្មហើយនិងការរកឃើញការប្រព្រឹត្តបទល្មើសព្រោះនេះគឺជាលទ្ធផលដែលខំប្រឹងប្រែងជាយូរមកហើយដែលតុលាការនេះបានទទួលទាំងការចូលរួមទាំងដើមបណ្ដឹងទាំងជនរងគ្រោះទាំងអ្នកជំនាញមេធាវីជាតិអន្តរជាតិបុគ្គលិករដ្ឋបាលជារួមគ្រប់ស្ថាប័នឬក៏គ្រប់អ្នកដែលពាក់ព័ន្ធទាំងបរទេសដែលមិនមែនជាភាគីក៏ចូលរួមដែរនោះគឺលទ្ធផលយើងទទួលបានថាជោគជ័យមួយផ្នែកធំហើយក៏ប៉ុន្តែនៅក្នុងនាមយើងជាមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋនេះក៏យល់ឃើញថាទោះបីពេញចិត្តប៉ុណ្ណាក៏ដោយនៅពេលដែលយើងយកព័ត៌មានទៅជម្រាបដល់ដើមបណ្ដឹងដែលជាជនរងគ្រោះគាត់ស្ដាប់គាត់នៅតែមានការមិនអស់ចិត្តដែរចង់និយាយថាបើសិនជាការចោទប្រកាន់នឹងឲ្យមានទៅលើជនដែលត្រូវចោទនឹងឲ្យបានលើសពីនោះទៀតគឺកាន់តែបន្ធូរទោះបីថាយុត្តិធម៌វាមិនអាចបង្ហាញថាវាកម្រិតប៉ុណ្ណាក៏ដោយប៉ុន្តែពួកគាត់ចង់បានឲ្យឃើញតែមានអ្នកដែលត្រូវចោទប្រកាន់ឬអ្នកដែលទទួលខុសត្រូវក្នុងកម្រិតជាន់ខ្ពស់ទោះមិនជាអ្នកទៅតែមេដឹកនាំជាន់ខ្ពស់នឹងក៏ដោយគឺគាត់ចង់និយាយថាអ្នកដែលទទួលក៏ត្រូវខ្ពស់ខ្ពស់ផ្សេងទៀតដែលស្ថិតនៅក្នុងអក្រកតកម្មដែលបណ្ដាលឲ្យវិនិច្ឆ័យកម្មនោះបាទនេះទី1ទី2ទៀតតកតងជាមួយនឹងសំណងដល់ដើមមិននឹងរដ្ឋប្រវេណីដែលគាត់អតីតជនរងគ្រោះនៃសម័យខ្មែរក្រហមទោះដោយប្រយោលក៏ដោយទោះផ្ទាល់ក៏ដោយឬក៏ជាកូនចៅរបស់គាត់ក៏ដោយគាត់គិតថាគាត់ប្រតិភពនេះខ្ញុំនិយាយជាការពិតគាត់ថាសំណងទោះបីតឡាការទទួលស្គាល់ក្នុងសំណងគម្រោងសំណងទាំង13ចំណុចមានដើមបណ្ដឹងរដ្ឋមន្ត្រីភាគច្រើនគាត់យល់ហើយក៏មួយភាគទៀតគាត់មិនសូវយល់លម្អិតនៃអត្តន័យនៃសំណងនោះក៏ដោយគាត់អ្វីដែលគាត់ចង់បានគាត់ចង់ឃើញឲ្យចេញជារូបរាងជាពិសេសគឺនិយាយថាចង់បានជាបុជនីយដ្ឋានយើងមិនប្រើពាក្យថាចាត់ដីឬក៏ស្ដូបជាភាសាបរទេសទេបុជនីយដ្ឋាននេះមានអ្នកគេចង់ធ្វើជារូបរាងយ៉ាងម៉េចក៏ដោយឲ្យคล้ายទៅជារបស់ដែលមើលឃើញកាន់បានហើយដែលសាងសង់ទុកមកសម្រាប់ឲ្យគាត់គិតថាដួងព្រលឹងនៃញាតិសន្តានរបស់គាត់ដែលបានចែកឋានទៅក្នុងសម័យខ្មែរក្រហមនោះឬក៏ភាពជឿចាប់របស់គាត់នឹងគឺពេលនេះគឺគាត់មានន័យណាស់ដែលឃើញមានសាងសង់ចេញជារូបរាងមកក៏ប៉ុន្តែដោយសារនៅក្នុងតុលាការនេះបើផ្នែកខាងយើងខ្ញុំជាមេធាវីតំណាងដើមនៅរដ្ឋបាលនេះយើងយល់ច្បាស់អំពីហេតុផលនិងការសម្រេចទៅតាមច្បាប់ឬក៏វិធានផ្ទៃក្នុងដែលតុលាការនេះបានចែងមកព្រោះវាមិនដូចជាតុលាការជាតិគឺគេហៅថាសំណងសមរភាពនិងសំណងផ្លូវចិត្តនោះប៉ុន្តែគាត់ថាចង់បានការចូលរួមរបស់រដ្ឋាភិបាលរដ្ឋាភិបាលសប្ដាហ៍ថ្ងៃនេះគាត់ចង់នេះជាគំនិតរបស់គាត់ថាមិនមែនបង្កប់ឲ្យរដ្ឋាភិបាលនេះសងទេព្រោះរដ្ឋាភិបាលមិនមែនជាជនចាប់ចោលទេហើយក៏មិនមែនជាអ្នកទទួលខុសត្រូវដែរប៉ុន្តែឲ្យចូលរួមក្នុងន័យជាការលើកទឹកចិត្តគ្រប់គ្រងដល់ជនរងគ្រោះព្រោះថាជនរងគ្រោះនឹងទាំងអស់គ្នាដែលរស់រៀនមកវិញសមាជិករដ្ឋាភិបាលរដ្ឋាភិបាលក៏ដោយគឺឬក៏អស់លោកអស់អ្នកណាដែលនៅក្នុងជួររដ្ឋាភិបាលក៏ជាមនុស្សជាជនរងគ្រោះនេះសម័យខ្មែរក្រហមដែរបើចំពោះតែជនជាតិកម្ពុជាយើងនោះអញ្ចឹងបើសិនជារដ្ឋាភិបាលលោកបានចូលរួមធ្វើជាសំណាក់ជាយើងហៅថាបុជនីយដ្ឋានហ្នឹងជាកន្លែងហៅថាទីរំលឹកសម្រាប់ឲ្យជនរងគ្រោះក៏ដោយចង់គ្រប់កាន់សាសនាអីក៏ដោយចង់មូស្លីមចង់
កាតូលិកចង់គ្រីស្ទយេស៊ូវឬពុទ្ធសាសនាក៏ដោយគេមានឱកាសទៅធ្វើបុណ្យឬក៏ធ្វើពិធីផ្សេងៗនៅកន្លែងនេះទុកជាប្រវត្តិសាស្ត្រហើយចារទៅក្នុងសាលក្រុមទៀតនោះទើបគាត់មានអារម្មណ៍មួយថាកាន់តែធូរស្បើយព្រោះគាត់ដឹងហើយថាគាត់អត់បានទទួលទេនៅសំណងជាបុគ្គលជាលោកចកនោះក៏ប៉ុន្តែបើនិយាយបើកឲ្យគាត់ចង់បានវិញក៏គាត់នៅតែចង់បានអញ្ចឹងព្រោះឲ្យគាត់គិតថាទ្រព្យសម្បត្តិរបស់គាត់ឬក៏ញាតិសន្តានរបស់គាត់នៅវាហួសនិស័យនឹងការថ្លែងទៅទៀតអញ្ចឹងនៅក្នុងសំណុំរឿងសូន1នេះការពេញចិត្តមួយផ្នែកធំហើយមិនសូវពេញចិត្តឲ្យគាត់នេះចង់បានតទៅទៀតនេះគឺតាក់ទងជាមួយនឹងការផ្ដន់ទីទុះទៅលើមនុស្សដែលចាត់ទុកជាអ្នកទទួលខុសត្រូវផ្សេងទៀតព្រមទាំងសំណងឲ្យចេញជារូបរាងមើលឃើញកាន់បាននេះបាទបាទបាទអរគុណចុះចំពោះលោកភត្រាវិញថាតើលោកមានការឆ្លើយតបយ៉ាងម៉េចចំពោះទី1ការលើកឡើងរបស់លោកកឹមឈុនលោកចង់បានឲ្យបញ្ចប់ត្រឹមប៉ុណ្ណឹងហើយឥឡូវហ្នឹងតឡាកាប្រងបន្តទៅទី2ទៀតសិនវគ្គទី2ទៀតសិនហើយគាត់ចង់ឲ្យបាន0304ហ្មងទៅកុំឲ្យដល់ចាំវគ្គទី2ឯងព្រោះជាប់គុកមួយជីវិតរួចហើយចំណុចនឹងមួយសិនបាទសូមអរគុណតាក់ទងជាមួយនឹងលោកអ៊ំឈុនដែលបានលើកឡើងនេះគឺអ្វីដែលខ្ញុំក្តាប់បានគាត់ថាការផ្ដល់យុត្តិធម៌នេះគឺហាក់ដូចជាយឺតពេកយឺតពេកបាទបាទយឺតពេកតកតងជាមួយនឹងចំណុចនេះខ្ញុំបាទសូមជម្រាបថាការប្រកាសសាលក្រមលើសំណុំរឿង002វគ្គ1នេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយដែលប្រកបដោយអត្ថន័យសម្រាប់យុត្តិធម៌ព្រហ្មទណ្ឌអន្តរជាតិហើយនេះគឺជាស្នាដៃរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបើទោះបីជារយៈពេលកន្លងហួសទៅ35ឆ្នាំក្តីយើងគិតទៅថាដូចជាយូរបន្តិចពិតមែនប៉ុន្តែសម្រាប់ការតន្ទឹងរងចាំយុត្តិធម៌របស់ជនរងគ្រោះរបស់ជនជាប់ចោតនឹងប៉ុន្តែវាបានផ្ដល់ឲ្យជនរងគ្រោះនៅការស្ងប់ចិត្តមួយសម្រាប់ជនរងគ្រោះភាគច្រើនប្រសើរជាងមិនបានផ្ដល់ឲ្យគាត់សោះបន្ថែមលើសំណុំរឿង001ដែលបានប្រកាសសាលក្រមកាលពីកន្លងទៅនេះហើយយើងឃើញថារាជរដ្ឋាភិបាលកម្ពុជានិងអង្គការសហជីវជាតិដែលជាអ្នកបង្កើតតឡាការនេះបានមូមាត់គ្នានៅក្នុងទស្សនៈតែមួយថាមិនត្រូវមាននិទានភាពចំពោះឧក្រិដ្ឋកម្មអន្តរជាតិធ្ងន់ធ្ងរបំផុតដាច់ខាតដោយជាករណីខ្មែរក្រហមនិងបានចាត់ទុកសាលាក្តីខ្មែរក្រហមនេះជាតឡាការមួយដែលបង្កើតជាគំរូសម្រាប់ពិភពលោកចំពោះភាពយឺតយ៉ាវដែលលោកអ៊ំឈុនលើកឡើងនេះខ្ញុំយល់អំពីអ្វីដែលជនរងគ្រោះទន្ទឹងរងចាំគឺគាត់ចង់បានឲ្យឆាប់រហ័សក៏ប៉ុន្តែបើយើងពិនិត្យទៅលើបរិបទប្រវត្តិសាស្ត្របង្ហាញថាប្រទេសកម្ពុជារបស់យើងនៅមានសង្គ្រាមហើយពីមុនមកគឺការជំនុំជម្រះក្តីមួយมันអាចអនុញ្ញាតឲ្យបានទេមានការលំបាកក៏ប៉ុន្តែចាប់តាំងពីឆ្នាំ1998មកគឺរាជរដ្ឋាភិបាលនិងអង្គការសហប្រជាជាតិបានចាប់ផ្ដើមធ្វើការជាមួយគ្នាដើម្បីបង្កើតតុលាការចម្រុះមួយដែលមានដែលឈ្មោះជាផ្លូវការថាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីជំនុំជម្រះទី1ទី2សំណុំរឿង002នេះត្រូវបានជំនុំជម្រះក្តីនៅពេលដែលអតីតមេដឹកនាំខ្មែរក្រហមជាន់ខ្ពស់ជាជនជាប់ចោតក្នុងសំណុំរឿងហ្នឹងគឺយើងឃើញថាមានភាពស្មុគស្មាញយ៉ាងខ្លាំងលើគ្រប់ទិដ្ឋភាពទាំងផ្នែកនីតិវិធីច្បាប់ទាំងវិសាលភាពនៃសំណុំរឿងដែលគ្របដណ្ដប់ទៅលើឧក្រិដ្ឋកម្មទូទាំងប្រទេសដែលមានភាពស្មុគស្មាញហើយបើសិនជាអង្គជំនុំជម្រះសាលាដំបូងមិនបំបែកកិច្ចដំណើរការនីតិវិធីសំណុំរឿង002នេះទេគឺសំណុំរឿងនេះទំនងប្រហែលជាមិនទាន់បានសាលក្រមមួយកាលពីថ្ងៃទី7ខែសីហាទេយើងត្រូវការចំណាយរយៈពេលជាង10ឆ្នាំនោះអានឹងតាមបទពិសោធន៍អញ្ចឹងសាវនាកាជាផ្នែកតូចៗដែលអង្គជំនុំជម្រះសាលាដំបងសម្រាប់បំបីគឺអាចអនុញ្ញាតឲ្យយើងបាននៅសាលក្រមមួយពីព្រោះថាបញ្ហាប្រឈមពីររបស់តុលាការគឺវ័យចាស់របស់ជនជាប់ចោតលោកខៀវសំផនមានអាយុ84ឆ្នាំហើយលោកនួនជាមានអាយុ88ឆ្នាំហើយដែលជាក្តីព្រួយបារម្ភមួយរបស់គ្រប់ភាគីទាំងអស់និងបញ្ហាទី2គឺបញ្ហាថវិកាចំពោះបញ្ហានេះហើយបានជាគេបំបែកកិច្ចដំណើរការនីតិវិធីជាសំណុំរឿង002វគ្គទី1ហើយឥឡូវនេះយើងបានបញ្ចប់ហើយ002វគ្គទី1ហើយអ៊ំឈុនបានលើកឡើងថាតើចាំបាច់បន្តសំណុំរឿង002វគ្គទី2ទៅអីទៀតបើគេដឹងថាលោកឃីវសំផននិងលោកនួនជាត្រូវគេផ្ដន់ទោសដាក់ពន្ធនាគារមួយជីវិតទៅហើយអញ្ចឹងវាត្រូវថាសំណុំរឿងផ្សេងៗទៀត
បើទោះបីជាផ្ដន់ទាតោទៅដាក់ពីជីវិត3ជីវិតឬមួយអីប៉ុន្តែខ្ញុំសូមជំរាបទៅលោកអ៊ំថាសំណុំរឿង002វគ្គ2គឺជាសំណុំរឿងដែលបន្តពីសំណុំរឿង002វគ្គ1ធាឋិតនៅក្នុងដីកាដំណោះស្រាយរួមដែលបញ្ជូនដោយអង្គដោយចៅក្រមស៊ើបអង្កេតដែលមានបទចោទធំធំ3គឺឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មបន្លាយពូជសាសន៍សំណុំរឿង002វគ្គ1ដែលបានប្រកាសសាលក្រមនេះគឺផ្ដោតទៅលើឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិតែមួយទេដែលមានអង្គហេតុគឺការជម្លៀសប្រជាជនដោយបង្ខំដំណាក់កាលទី1និងទី2និងការសម្លាប់ទៅលើអតីតទាហានអតីតមន្ត្រីរដ្ឋការនៃរបបសាធារណរដ្ឋនៅទួលពោជ្រៃអញ្ចឹងសំណុំរឿងនេះគឺមានអត្ថប្រយោជន៍មានយុត្តិធម៌សម្រាប់ប្រជាជនទូទៅក៏សម្រាប់ជនរងគ្រោះទូទៅប៉ុន្តែបើយើងពិនិត្យឲ្យស៊ីជម្រៅគឺផ្ដោតទៅលើជនរងគ្រោះដែលរងគ្រោះដោយការជម្លៀសប្រជាជនដែលមានមនុស្សជាច្រើនលានអ្នកជារងគ្រោះហើយបើយើងពិនិត្យមើលសំណុំរឿង002វគ្គ2គឺជាសំណុំរឿងបន្តគឺផ្ដោតទៅលើជនរងគ្រោះម្ដុំដែលផ្ដោតដែលតាក់ទងជាមួយនឹងអ ுக ្រិតកម្មបលៃពូសាសជនជាតិចាមជនជាតិវៀតណាមអ ுக ្រិតកម្មប្រឆាំងនឹងមនុស្សជាតិនិងអ ுக ្រិតកម្មសង្គ្រាមបើទោះបីជាសំណុំរឿងនេះមិនទាន់ចេញសាលក្រមក៏ប៉ុន្តែបើសិនជាមានសាលក្រមមួយមានការសម្រេចរកឃើញថាជនជាប់ចោតមានពិរុទ្ធភាពហើយសម្រេចសេចក្តីណាមួយនោះបើទោះបីជាមិនបានជំនុំជម្រះក្តីផ្ដន់ទាទោសអស់មួយជីវិតក៏ប៉ុន្តែជាប់ក្នុងកម្រិតណាមួយក៏វាមានអត្តន័យសម្រាប់ជនរងគ្រោះនៅក្នុងសំណុំរឿង002វគ្គ2នឹងដែរអញ្ចឹងគឺនេះគឺជាផលប្រយោជន៍យុតិធម៌ដែលអង្គជំនុំជម្រះលោកចង់ផ្ដល់ឲ្យអញ្ចឹងហេតុដូច្នេះហើយបានជាគេត្រូវបំបីជាដំណាក់កាលដំណាក់កាលដើម្បីកុំឲ្យយើងបាត់បង់ទាំងអស់កាលណាដែលជន់ជាប់ចោតគាត់ស្លាប់ទាំងអស់នៅក្នុងដំណើរការនីតិវិធីយើងអត់ទាន់ចេញសារក្រមគឺយើងអត់អាចមានទឹកតាំងណាមួយផ្ដល់នៅយុតិធម៌សម្រាប់ជនរងគ្រោះនោះទេបាទនេះគឺជាអ្វីដែលខ្ញុំចង់ជំរាបទៅលោកអង្គជនបាទបាទអញ្ចឹងយើងឃើញថាសំណុំរឿង002វគ្គ2ធំជាង002វគ្គ1